្នាំបងឥឡូវយើងមកដល់ពោដៃហើយអញ្ចឹងយើងដល់ពោដៃយើងសម្រាប់ដើម្បីសិតស្រូបអាហារសិនអញ្ចឹងដល់សិតស្រូបអាហារគឺមានបាយសំណុំចេកនេះបងណាហើយយើងមានត្រីងៀតមានម្ហូបពិសាមានឆាទីឆាយើងទឹកមកផ្ទះបងអញ្ចឹងស្មៅបងប្អូនមើលការបិទចុះបាយសំណុំចេកទាំងអស់គ្នាហើយស្ទោះស្រាយមែនទេបងប្អូនទីតាំងមួយនេះមានខ្យល់អាកាសបរិសុទ្ធអូយអត់ស្ដាយក្រោយទេតិចតូនថាហត់ថាអីអត់ទេគឺមានអារម្មណ៍ថាសប្បាយគេជាខ្លាំងតែស្អាតតែយើងមកមកដល់កន្លែងដែលមិនងាយមានអ្នកមកដល់យើងអាចអ្នកមានអ្នកអាចតែមានអ្នកទាំងអស់គ្នាអាចឃើញតាមរយៈលក្ខណៈវីដេអូឬក៏អីទេតែខ្ញុំបានមកដល់ផ្ទាល់ហើយឃើញទិដ្ឋភាពនៅទីនេះហើយឥឡូវយើងមើលបាយអូបងប្អូនបាយសំណុំរបស់ជែកនេះគឺសម្រាប់អ្នករស់ខ្មែរមុនគាត់ធ្វើនេះស្រួលក្នុងការហូបមិនថាតាហ៊ានមិនថាយើងទាំងអស់គ្នាទេមិនថាអ្នកធ្វើស្រែឬអីទេព្រោះនេះយើងអាចហូបទាំងដៃឬក៏អីទៅហើយយើងអាចកាត់ម្នាក់មកកណាត់មកកណាត់តាមនឹងឬក៏យើងម្លែកបាយមកឈៀនមកគៀនមកគៀនចែកគ្នាណាអញ្ចឹងមកបន្ទាប់នេះយើងអាចហូបបាន2ទៅ3នាក់ឬក៏ទល់មុខយើង2នាក់នៅនេះ2នាក់អញ្ចឹងធ្វើបែបនេះពិតជាងាយស្រួលមែនតើក្នុងការបរិភោគហើយយើងមានត្រីត្រីងៀតហើយនឹងឆាពីអញ្ចឹងអ្វីដែលយើងមានថ្ងៃនេះគឺមានណាបងប្អូនយើងមានអាហារដែលយើងរៀបងាត់ដែរបងប្អូនអឺអញ្ចឹងអ្នកថាគិតដល់ហើយថាមានជូរជើងខ្វាយនេះទៀតស្បៃជ្រក់តែកាយើងពរពងឲ្យហើយយើងនឹងសម្អាតតាមនឹងរក្សាថង់ផ្លាស្ទិកទាំងអស់ព្រោះនៅទីនេះអាជ្ញាធរអសរាគាត់បានដាក់ថង់សម្រាប់មួយឲ្យយើងបានទុកនេះដែរបងប្អូនហើយយើងក៏មានแฟนម្នាក់ដែរបងប្អូនដែលនៅចាំនឹងទីតាំងយើងនេះបាទអូ Hello ហេមកយើងយកឲ្យแฟนទៀតអងប្អូនបើសិនជាបងប្រុសបងស្រីដែលកំពុងតែមានអាការៈដូចជាចុកឆ្អល់ល្មួភើច្រាសម្រាមមិនសូវលក់បាយមិនសូវបានបើនិយាយពីដាតវិញដាតសហូបអីមិនសូវមានរសជាតិឈឺក្បាលធីងធងសម្រាមមិនសូវលក់ហើយបើនិយាយពីខ្នងវិញរៀងចុកកន្លែងបោះដៃផត់នេះបងប្អូនបើនិយាយពីស្បែកវិញគឺស្បែកស្ងួតស្បែកស្អាតមិនសូវស្រស់ថ្លានេះគឺជាអាការៈក្រពះពោះវៀនបងប្អូនអរគ្នាហើយថ្ងៃនេះដែរគឺនាងខ្ញុំចង់មកណែនាំអំពីថ្នាំប្រភេទជាប្រភេទថ្នាំខ្មែរមួយដែលសន្សំជាដាច់អត់មានប៉ះពាល់អ្វីផ្សេងទាំងអស់បងប្អូនហើយបើសិនជាបងប្អូនទាំងអស់គ្នាបានប្រសាថ្នាំនេះហើយគឺបាត់ចុកឆ្អល់ល្មួភើច្រាដកដង្ហើមមកតិចស្បែកភ្លឺថ្លាស្បែកភ្លឺថ្លាចាប់ពីរយៈពេល2-3ថ្ងៃទៅ5ថ្ងៃបងប្អូនអរគ្នាមួយវិញទៀតគឺត្រូវហូបតមរយៈពេលហូបឆ្នាំផងដែរបងប្អូនរបៀបប្រើកថាតមគឺមាននៅលើកញ្ចប់ដឹងស្រេចបងប្អូនសម្រាប់តម្លៃគឺមួយឈុត120,000រៀលមាន6កញ្ចប់ប្រសាបាន72ខែបងប្អូនមានហ្វ្រីសេវាដឹក25ខែក្រុងហើយបើសិនជាបងប្អូនទាំងអស់គ្នាមានចងល់បន្ថែមអាចតាក់ទងទៅផេកអសុបរានខ្មែរសញ្ញាអង្គរបានក៏ដូចជាអាចតាក់ទងទៅលេខទូរស័ព្ទនៅខាងលើនេះបានដែរបងប្អូនទាំងអស់គ្នាមួយវិញទៀតឆ្នាំនេះអត់មានជាតិចប់ទីល្វីងទេបងប្អូនគឺឈ្ងុយឈ្ងុយដោយតែអញ្ចឹងអត់មានពិបាកហូបទេបងប្អូនឆ្ងាញ់មកបងប្អូនអរគ្នាបន្តពីបងប្អូនផឹកពីបានពី3ថ្ងៃរហូតដល់5ថ្ងៃទៅដកដង្ហើមមកតិចការសម្រានលក់ស្រួលជាងមុនស្បែកយើងភ្លឺថ្លាបាត់ចុកឆ្អល់ល្មោភើច្រាអាការៈកលែងចុករួយកលែងបោះដៃផុតហ្នឹងក៏បាត់ដែរបងប្អូនអរគ្នាអញ្ចឹងបងប្អូនចាប់ផ្ដើមតាមដានអាការៈពី3ថ្ងៃរហូតដល់5ថ្ងៃហើយអាសាឈឺក្បាលញឹកញាប់ធីងធងសម្រាប់មិនសូវលក់ហ្នឹងចូលពី5ថ្ងៃទៅចាប់ផ្ដើមធូរខ្លាំងតែម្ដងបងប្អូន
តែត្រូវតមរយៈពេល6ឆ្នាំផងបើនិយាយពីពោះវិញបាត់ចុកចោលល្មមភើច្រាបងប្អូនតែងតែយើងហូបអីអត់សូវដឹងរសជាតិដោយសារតណ្ដាប់យើងពណ៌សក៏ដូចជារៀងពេលដែលវារៀងថោកតាំងតាំងកន្លែងនេះបងប្អូនវារៀងដល់មកលើហ្នឹងប្រសាបានរយៈពេលមួយអាទិត្យអាហ្នឹងគឺបាត់តែម្ដងបងប្អូនអរគ្នាតែត្រូវតមរយៈពេល6ឆ្នាំផងបងប្អូនជាចុងក្រោយនេះខ្ញុំសូមអរគុណបងប្អូនអរគ្នាដែលកំពុងតែទស្សនាវីដេអូមួយនេះជម្រាបលាបងប្អូនអរគ្នា